មជូនរឿងចង្គៀងវេទមន្តកាលពីយូរលង់ណាស់មកហើយនៅក្នុងព្រៃដ៏ជ្រៅមួយមានបុរសម្នាក់បានរស់នៅទីនោះគាត់ជាមនុស្សស្រឡាញ់ធម្មជាតិបំផុតគាត់តែងតែជួយសង្គ្រោះសត្វទាំងឡាយណាដែលអត់អាហារខ្វះជម្រកឬក៏មានរបួសជាដើមដោយអំណាចនៃចិត្តបុណ្យនេះ គាត់បានសបិនឃើញតាឥសីម្នាក់យកចង្គៀងវត្តមន្តដ៏ភ្លឺចិញ្ចាចមួយមកប្រគល់ជូនគាត់យើងជាអ្នករក្សាព្រៃនេះចូលឯងកាន់ចង្គៀងនេះហើយអុចបំភ្លឺរាល់ពេលដែលឯងសុំពរអ្វីមួយនោះក្តីប្រាថ្នាទាំងឡាយនឹងក្លាយជាការពិតប៉ុន្តែត្រូវចាំថាចង្គៀងនេះឯងអាចអុចបំភ្លឺបានតែ3ដងប៉ុណ្ណោះដូច្នេះឯងអាចសុំពរបានតែ3ដងដូចគ្នាអរគុណណាស់លោកដ៏មានបុណ្យខ្ញុំបាទនឹងទទួលយកនៅវត្ថុស័ក្តិសិទ្ធិនេះរំពេចនោះឥសីក៏អន្តរធានបាត់ទៅចំណែកបរោះចិត្តធរភ្ញាក់ពីសុបិនវិញក៏ឃើញចង្គៀងវត្តមន្តនោះនៅជិតក្បាលដំណេកគាត់ត្រេកអរណាស់ហើយក៏ចាប់ផ្ដើមសុំពរភ្លាមសូមឲ្យរូបខ្ញុំក្លាយជាព្រះរាជាដែលសោយសុខរហូតទៅពុំមានទុក្ខជាប់ប្រាននេះគឺជាពរទី1របស់គាត់ខណៈនោះព្រៃភ្នំទាំងឡាយក៏ក្លាយទៅជារាជវាំងដ៏ស្រស់ស្អាតលម្អដោយត្បូងពេជ្ររចនាភ្លឺភ្លេកអស្ចារ្យដូចប្រទីបជ្វាលាសត្វព្រៃទាំងឡាយក៏ក្លាយទៅជាអ្នកបម្រើនៅជុំវិញទ្រង់ព្រមទាំងមាននារីនារីដ៏ស្រស់ស្អាតចាំបំពេញព្រះសីព្រះអង្គផងដែរជារៀងរាល់ថ្ងៃក្នុងរាជវាំងដ៏ស្រស់ស្អាតនោះមានតែពាក្យថាប្រណិតនិងសប្បាយប៉ុណ្ណោះដែលលើសនគរស៊ូទៅទៀតក្រោយមកដោយសារតែព្រះអង្គយាងចូលដល់វ័យជរាដែលមនុស្សលោកទូទៅរមែងជួបប្រទះតាមដំណើរធម្មៈទ្រង់ក៏កើតវិកលមានសេចក្តីភ័យព្រួយព្រះទ័យក្រែងបាត់បង់នៅសុភមង្គលដ៏ចម្លែកអស្ចារ្យនេះទ្រង់បានសុំពរចង្គៀងវត្តមន្តជាលើកទី2ដើម្បីឲ្យទ្រង់មានជីវិតអមតៈចង្គៀងក៏សម្រេចនៅពរនេះលុះទ្រង់មានព្រះជន្ម1000វស្សាព្រះអង្គក៏កើតព្រះទ័យធុញទ្រាន់នឹងភាពសប្បាយដែលមិនចេះមានសុខទន្ទឹមនឹងនោះទ្រង់ទតឃើញមនុស្សដែលធ្លាប់សោយសុខជាមួយនឹងទ្រង់សែងតែស្លាប់ចោលទៅគ្រប់ចំនួនទ្រង់ចាប់ផ្ដើមឆ្វេងយល់សារជាថ្មីទៅលើទិដ្ឋភាពទាំងនេះអស់អោច្បាប់ធម្មជាតិដែលបង្កើតមកនេះគឺពិតជាមានមូលហេតុត្រឹមត្រូវណាស់ពិភពលោកត្រូវតែមានថ្ងៃនិងយប់ហើយមានសុខនិងទុក្ខជាគូនឹងគ្នាសេចក្តីសុខជាអំណាចនៃជីវិតហើយសេចក្តីទុក្ខជួយបំពេញន័យឲ្យជីវិតសេចក្តីសុខក្សេមក្សាន្តចិត្តមនុស្សហើយសេចក្តីទុក្ខពង្រឹងចិត្តមនុស្សមិនតែប៉ុណ្ណោះច្បាប់ធម្មជាតិប្រទានដល់នៅមនុស្សសេចក្តីស្លាប់ស្បិតបើមនុស្សកើតហើយមិនស្លាប់វាក៏ពុំដឹងថាជីវិតនឹងត្រូវរស់នៅដើម្បីអ្វីដែរសេចក្តីស្លាប់បានប្រាប់មនុស្សថាអ្នករាល់គ្នាត្រូវតែមានបុព្វហេតុដ៏សំខាន់មួយឬបេសកកម្មវិសេសមួយដើម្បីបំពេញមុននឹងអ្នកអស់ជីវិតទៅបើគ្មានសេចក្តីស្លាប់មនុស្សក៏ប្រហែលជាលែងចេះសន្សំអំពើល្អដើម្បីរស់ឲ្យល្អបើគ្មានសេចក្តីស្លាប់ផែនដីនេះក៏មិនដឹងថានឹងដាក់មនុស្សអស់ឬអត់បើគ្មានសេចក្តីស្លាប់មនុស្សដែលមានវ័យចាស់ជាងគេក៏នឹងមានតណ្ហាកាន់តែក្រាស់ឡើងក្រាស់ឡើងហើយផែនដីក៏រឹតតែឆាប់ពេលនេះមិនខានយីសេចក្តីស្លាប់មានអត្ថន័យយ៉ាងនេះសោះ មិនគួរអាត្មាអញភ័យខ្លាចអ្វីដល់ថ្នាក់នេះភ្លាមនោះព្រះអង្គអុចបំភ្លឺចង្គៀងវត្តមន្តនិងសម្ពោទី3ដើម្បីឲ្យទ្រង់បានក្លាយទៅជាមនុស្សដូចដើម គឺមនុស្សដែលមានសុខនិងសុខតាមជាប់ប្រាននិងមនុស្សដែលមានជីវិតហើយស្លាប់ទៅវិញជាធម្មតាព្រមទាំងរស់នៅជាមួយនឹងធម្មជាតិដ៏ស្រស់បំព្រងដោយកាលគ្រាដែរ។